រយៈពេលប្រាំពីរឆ្នាំកន្លងមកនេះกระทรวงសាធារណការបានគិតខំប្រមាណប្រមូលចំណូល tax វិការជាតិប្រមាណជា82លានដុល្លារបន្ថែមទៀតនៅក្នុងការជញ្ជីងរដ្ឋជននិងការលួចលេចពិសេសនៅក្នុងយន្តយន្តទូតធំប្រទេសកម្ពុជា ក្នុងរយៈពេល7ឆ្នាំចតាំងពីខែកញ្ញាឆ្នាំ2016ដល់ខែកញ្ញាឆ្នាំ2022ក្រសួងសាធារណការបានដលើជញ្ជូនបានលក់លេខចុះបញ្ជីពិសេសនិងលេខចុះបញ្ជីពិសេសផ្ទាល់ខ្លួនបានចំនួន225,171លេខនិងទទូលបានចំនួនប្រមាណជា82លានដុល្លារនេះបើយោងតាមរបាយការណ៍របស់គណៈកម្មការអន្តរក្រសួងសាធារណការ ដែលចំណូលពីការលក់លេខចុះបញ្ជីពិសេសនិងលេខចុះបញ្ជីពិសេសផ្ទាល់ខ្លួនកាត់ត្រឹមខែកញ្ញាឆ្នាំ2022ទទួលបានចំណូលថវិកាសរុបប្រមាណជា30%ធៀបនឹងរយៈពេលដូចគ្នាពីឆ្នាំ2021ដែលមាន revenue ទឹកប្រាក់ប្រមាណជា64,000លានរៀលសូមបញ្ជាក់ថាកាលពីថ្ងៃ18ខែតុលាឆ្នាំ2022 លោកស្រីកុយសុដានីរលីខាទីការក្រសួងសាធារណការនិងដឹកជញ្ជូននិងជាប្រធានគណៈកម្មការអន្តរក្រសួងគ្រប់គ្រងការលក់លេខចុះបញ្ជីរដ្ឋជនបានដឹកនាំកិច្ចប្រជុំពិភាក្សាប្រចាំខែកញ្ញាឆ្នាំ2022ដើម្បីពัฒនាភិបនៃការលក់លេខចុះបញ្ជីរដ្ឋជនកិច្ចប្រជុំនោះរៀបចំឡើងនៅក្នុងគោលបំណងពិនិត្យលើរបាយការណ៍វឌ្ឍនភាពការងារលក់លេខចុះបញ្ជីរដ្ឋជនត្រឹមខែកញ្ញាឆ្នាំ2022 ការពិចារណាពីវឌ្ឍនភាពការងាររបស់អនុគណៈកម្មការទាំងពីរនឹងបញ្ហាប្រឈមផ្សេងៗទាក់ទងទៅនឹងការអានវត្តការងារដើម្បីជំរុញការលក់លេចចុះបញ្ជីរជនឲ្យកាន់តែមានប្រសិទ្ធភាពសម្ដៅប្រមូលចំណូលជាតិឲ្យបានកាន់តែច្រើនថែមទៀត